តើអ្នកធ្លាប់គិតទេថាព្រះម្ចាស់ឌីផាំងកនរាជទាយាទនៃប្រទេសថៃមានការលូតលាស់យឺតយ៉ាវឬមានបញ្ហាអូឌីសឹមដូចជាពីចចាមអារាមកាលពីមុនបើអ្នកនៅតែគិតបែបនេះអ្នកប្រកាសជាត្រូវផ្លាស់ប្ដូរទស្សនៈឡើងវិញហើយថ្មីថ្មីនេះព័ត៌មាននៃការប្រទះឃើញព្រះម្ចាស់លេចមុខជាមួយនឹងមិត្តស្រីបានធ្វើឲ្យបណ្ដាញសង្គមមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលផ្ទុយស្រឡះខុសពីកុមារភាពដែលធ្លាប់តែជាមនុស្សស្ងប់ស្ងាត់និងមើលទៅខុសប្លែកពីគេត្រូវបានលុបបំបាត់ចោលទាំងស្រុងព្រះម្ចាស់នាពេលនេះបានធំពេញវ័យខ្ពស់ស្រឡះស្រស់សង្ហានិងពោរពេញទៅដោយទំនុកចិត្តវត្តមានរបស់នារីជិតស្និទ្ធម្នាក់មិនត្រឹមតែជួយលុបបំបាត់មន្ទិលសង្ស័យចាស់ៗទាំងអស់នោះទេប៉ុន្តែថែមទាំងបង្ហាញយ៉ាងច្បាស់ថាព្រះអង្គមានជីវិតរស់នៅយ៉ាងរីករាយមានទំនាក់ទំនងសង្គមរលូននិងធំដឹងក្តីដូចជាយុវជនទូទៅដែរប៉ុន្តែទោះជាយ៉ាងណាការចាប់ផ្ដើមមានស្នេហាក្នុងវ័យក្មេងរបស់ព្រះអង្គម្ចាស់បានធ្វើឲ្យអ្នកតាមដានរាជវង្សថៃនឹកឃើញភ្លាមដល់អតីតកាលដ៏ស្រពេចស្រពិលនិងរឿងរ៉ាវអាស្រូវស្នេហាដ៏ស្មុគស្មាញរបស់ព្រះបិតារបស់ទ្រង់ដោយដែលពិភពលោកបានដឹងស្រាប់ហើយព្រះមហាក្សត្រមហាវជ្រាលង្កនធ្លាប់បានបន្សល់ទុកនៅប្រវត្តិស្នេហាដ៏ស្មុគស្មាញនិងរឿងអាស្រូវជាបន្តបន្ទាប់ទ្រង់ធ្លាប់បានរៀបអាពាហ៍ពិពាហ៍រហូតដល់ទៅ4លើកនិងមានស្នេហាក្រៅឆាកជាច្រើនព្រះអង្គធ្លាប់បានដកហូតងារនិងបណ្ដេញអតីតអគ្គមហេសីទី2ព្រមទាំងរាជបុត្រទាំង4ព្រះអង្គឲ្យទៅរស់នៅបរទេសដោយមិនទទួលស្គាល់នោះឡើយអ្វីដែលនឹកស្មានមិនដល់នោះគឺអតីតអគ្គមហេសីទី3គឺលោកស្រីស្រីរស្មីដែលជាព្រះមាតាបង្កើតរបស់ព្រះម្ចាស់ឌីផាំងកនផ្ទាល់ត្រូវបានគេបង្ខំឲ្យលាលែងពីរាជវង្សព្រមទាំងដាក់ឲ្យរស់នៅដាច់ដោយឡែកយ៉ាងកំសត់ខណៈដែលសាច់ញាតិជាច្រើនរូបត្រូវបានចាប់ឃុំឃាំងដោយសារតែប្រវត្តិស្នេហានិងរឿងអាស្រូវចម្ពាក់ចម្ពិនដ៏កាចសាហាវរបស់ព្រះបិតាបែបនេះហើយទើបបង្កើតជាសំណួរចោទសួរថាតើព្រះអង្គម្ចាស់ឌីផាំងកននឹងដើរតាមគន្លងរឿងអាស្រូវស្នេហារបស់ព្រះបិតាឬមួយក៏ទ្រង់ក្លាយជាក្សត្រគំរូចំនួនថ្មីការមានមិត្តស្រីរបស់ព្រះម្ចាស់ឌីផាំងកននាពេលនេះមិនមែនជាដើមហេតុនៃរឿងអាស្រូវនោះទេប៉ុន្តែវាជាដើមចោទនៃយុគសម័យថ្មីដែលជួយស្រោចស្រង់ប្រជាប្រិយភាពនិងការផ្លាស់ប្ដូរមុខមាត់នៃរាជវង្សថៃឲ្យកាន់តែមានទំនុកចិត្តឡើងវិញតើបងប្អូនយល់យ៉ាងណាដែរតើជឿជាក់ថាព្រះម្ចាស់ឌីផាំងកននឹងជ្រើសរើសផ្លូវស្នេហាស្មោះស្ម័គ្រនិងខុសប្លែកពីបិតាឬបញ្ចេញមតិយោបល់របស់អ្នកនៅខាងក្រោមនិងកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀត។